ចឹងអានេះគឺទូ MTS ណាគឺ manual transfer switch ដូច ATS ដែរប៉ុន្តែយើងប្រើដៃអញ្ចឹងគឺ manual អញ្ចឹងអានេះគឺខាងមុខក៏មានពូសញ្ញាខាងលើហ្នឹងពូសញ្ញាពីរទៅនោះគឺបញ្ជាក់ពីពូភ្លើង EDC និងភ្លើង generator ហើយក្រោមនេះគឺ voltmeter សម្រាប់វាស់ volt និង ampere meter ហើយអាក្រោមពីរហ្នឹងគឺ selector ដើម្បីកាច់ធៀបប៉ូលនិងប៉ូលដើម្បីវាស់ volt និងវាស់ ampere អញ្ចឹងខាងក្នុងទូគឺចូលមកភ្លាមខាងលើគឺយើងមាន fusible ឬក៏ fuse ហ្នឹងដាក់ដើម្បីការពារអំពូលសញ្ញាដែលយើងបានឃើញកាលពីខាងមុខទូកម៉ូបទូនឹងឯងគឺដើម្បីការពារអំពូលសញ្ញាទាំងអស់ហ្នឹងគឺយើងត្រូវការប្រើ fusible ហើយចុះមកក្រោមគឺយើងមានដុំ MTS អានេះគឺយើងដោះ cover ចេញណាឃើញដុំ MTS អញ្ចឹងយើង MTS ហ្នឹងគឺដូច ATS អញ្ចឹងគ្រាន់ ATS គឺ auto transfer switch ដល់ពេល MTS គឺ manual transfer switch បានន័យថាការផ្ទេរដោយប្រើដៃយើងកាច់ណាហ្នឹងហើយយើងតភ្ជាប់ដូចគ្នាទាំងអស់គ្រាន់តែមួយប្រើ manual មួយប្រើ auto តែប៉ុណ្្នឹងទេក្រៅពីហ្នឹងគឺដូចគ្នាអត់មានខុសអីដល់ពេលយើងចាប់ចុះមកខាងក្រោមគឺយើងចេញមកគឺអានេះទូចូលពីលើចូលពីលើហើយយើងចេញមកគឺយើងចុះមកអឺ disjoncteur disjoncteur មេអានេះគឺយើងកាច់បានអញ្ចឹងណានេះគឺ MTS នឹងឯងកាច់បានហើយអាហ្នឹងគឺមានប្រភេទតាមប្រភេទ ampere វាតូចធំដូច ATS អញ្ចឹងដែរចុះមកគឺយើងចូលមក disjoncteur មេយើង MCCB មកគ្រាប់ហ្នឹងមក disjoncteur មេនេះគឺយើងអាចប្រើ3ប៉ូល4ប៉ូលតាមជាក់ស្ដែងបានអានេះគឺគឺគេប្រើ3ប៉ូលណាដោយសារ neutre គេចាប់មក terminal neutre នេះហើយអានេះគឺ CT CT current transformer គឺសម្រាប់តម្លាក់តង់ស្យុងអឺ volt វាស់ direct បានតែបើតង់បើចរន្តតប្រើ CT តម្លាក់មកតូចដើម្បីបានវាស់បានណាគេមាន scale ប្រហែលលើប្រហែលអញ្ចឹងមកអានេះក្នុងនេះគឺគេតបាបន្តិចមកដើម្បីចាប់ខ្សែច្រើនសរសៃមិនច្រើនពេកទេ3 4សរសៃអញ្ចឹងតប៉ុណ្្នឹងបានមួយធំធំវែងអីអឺច្រើនអីគេតបាធំធំហើយយើងចែកមកមាន disjoncteur sub ប្រហែល3 4គ្រាប់បន្ថែមទៀតណាអញ្ចឹង circuit នេះគឺសម្រាប់ទូមេយើងអាចចាត់ទុកវាជា MDB បានគឺជាទូមេដែលចេញពីភ្លើងប្រភពពីបកគោលមកគឺចូលទៅក្នុង MTS របស់យើងហ្នឹង manual transfer switch ហ្នឹងហើយចេញមក disjoncteur ហើយចេញមក disjoncteur sub របស់យើងដើម្បីចែកទៅកាន់ទូតូចៗបន្ថែមទៀតអានេះគឺក្នុងទូទាំងមូលទស្សនវិជ្ជារួមក្នុងទូណាហើយសម្រាប់បច្ចេកទេសមួយទៀតនៅការចាប់ terminal អា terminal ដីហ្នឹងគឺខាងលើណា terminal ដី terminal ដីហ្នឹងគឺយើងចាប់អឺលោហៈនឹងគឺជាប់ជាមួយនឹងបាតទូបានតែម្ដងមិនបាច់ប្រើកណល់ទេគឺយើងប្រើឲ្យវាឆ្លងទៅបាតទូដើម្បីការពារពេលឆ្លងតួក៏វាអាចជួយបានដែរដីជួយបានណាហ្នឹងណាតែបើ neutre ត្រូវការប្រើកណល់ព្រោះអីយើងអាចឲ្យ neutre ឆ្លងជាមួយដីនឹងទេអញ្ចឹងផ្សេងគ្នាណាអញ្ចឹងអា terminal ដីហ្នឹងគឺយើងចាប់ឲ្យវាឆ្លងជាមួយតួដើម្បីពេលតួនឹងវាប៉ះកកកិតអីទៅឆ្លងទៅវាអាចរត់ទៅដីបាននេះគឺក្នុងទូជារួមចែកសំខាន់ៗគឺមានតែប៉ុណ្្នឹងឯងសំខាន់គឺយើងអឺចងចាំឲ្យយើងអាសាធ្វើវាទៅយើងមើលវាគឺយល់ច្បាស់ហើយនេះគឺ single line អរគុណវីដេអូនេះគឺមានតែប៉ុណ្្នឹងទេ ជំរាបសួរបាទខ្ញុំឈ្មោះសឿងកក្កដាខ្ញុំរៀនវគ្គតឡើងទូន ATS បុក capacitor bank នៅសាលា TSE មានការអនុវត្តផ្ទាល់សម្រាប់សិស្សដែលមករៀនមានឧបករណ៍សម្រាប់ឲ្យសិស្សអនុវត្តផ្ទាល់ហើយនឹងគ្រូលោកគ្រូលោកគ្រូអ្នកគ្រូមានវិជ្ជាជីវៈច្បាស់លាស់អឺបញ្យល់ចំចំណុចដែលសិស្សដែលពុំយល់និងសិស្សដែលមិនទាន់យល់ច្បាស់ពី circuit អានុភាពឬក៏ circuit ប្រព័ន្ធវិទ្យាខ្ញុំយល់ថាអឺការសិក្សានៅសាលា TTSE នេះមានសារៈសំខាន់ដល់សិស្សានុសិស្សសម្រាប់សិស្សឆ្នាំទី1ដល់ឆ្នាំទី5ដែលគាត់សិក្សាចង់សិក្សានៅខាងក្រៅចង់បន្ថែមនៅចំណេះដែលគាត់ខ្វះខាតគឺសាលាផ្ដល់នៅចំណេះនិងកន្លែងដែលសិស្សដែលគាត់ពុំទាន់យល់គឺខាងសាលាបញ្យល់គាត់ច្បាស់ច្បាស់និងចំចំណុចខ្ញុំមកចូលរួមសិក្សានៅសាលា TTSE នេះក្នុងរយៈពេល4ខែហើយខ្ញុំទទួលបានបទពិសោធន៍ច្រើនក្នុងការចេះគូស circuit មើល circuit ប្រព័ន្ធវិទ្យា circuit អានុភាពដឹងពីសម្ភារៈក្នុងទូរបស់ការតម្លើងទូការរៀបចំខ្សែឲ្យមានរបៀបហើយនឹងសោភ័ណភាពសូមអរគុណ។